ជំនួសមកនរគ្នាទាំងប្រទេសក្រេកានីសូមណែនាំពីផលិតផលដុកទ័រធីរ៉ាម្ដងគ្រឿងសម្អាងសម្រាប់បងប្អូនដែលមានបញ្ហាស្បែកមុខមុនចូលមកអាចរួយទទួលក្រហមឬបងប្អូនដែលប្រើផលិតផលអីក៏ទៅពិសេសបងប្អូនដែលផលិតផលជាតិបកកាត់ណាខ្ញុំនឹងប្រាប់យើងបងខ្ញុំបាននាំផលិតមុខនៅផលិតផលដុកទ័រធីរ៉ានេះជាគ្រឿងសម្អាងដែលផលិតដោយជនជាតិកូរ៉េដំរើស្បែកមុខបងប្អូនខ្មែរយើងដោយសារអ្នកស្រីអាកេនីជាកាគាត់ជាជនជាតិកូរ
ជម្រាបលា